ក្រុមហ៊ុនវាទុក30%អញថាផេះទៅយល់ system មកច្បាស់សួរតើអ្នកដែលយល់ system មានប៉ុន្មានអ្នកជុំតាម 10,000 អ្នកមិនតន់យល់ system មួយប៉ុណ្ណឹងអ្នកដែលអាចគូបំបែក system បាននៅលើពុកលោកមានស៊ូស៊ីមួយទេដែលអាចគូបំបែកមើលថាប្រព័ន្ធកុំឲ្យតែស្ទះស្ទើបតំបាញ់រៀងរៀងក្រុមហ៊ុនបាក់ជើងបានរៀបដៃទេកុំតែពួកអាហ្នឹងវាប្រើ server សិតតែបោះអាមេរិកបោះជប៉ុនណាស៊ូស៊ីមួយដាក់តាំងជាងផ្ទះមួយគូអញរៀបតទៅដួលក្រុមហ៊ុននឹងកំលែងណាសាញ់អាប់កាត់ stock 200,000 នេះឲ្យកើតលុយក្រុមហ៊ុនចង់300,000 ដុល្លារវិញហ្នឹងហើយក៏បន្តែពួកអាចោចង្រៃអស់ហ្នឹងវាថោកទៀតណាបើយកលុយពីវាអត់បានទេវាទុកយើងប្រើដល់តែពេលយើងរៀបបុកយកលុយពីវាច្រើនវាលុប account ចោលអញ្ចឹងវាមិនខុសពីអាកើតតែមេអប៉ោមេអប៉ោបើសិនជាឲ្យកុំដោកូនហ្នឹងអញអង្គុយស្ដាប់សំឡេងយូរយូរអញដឹងថាហ្នឹងទៅចេញមិនអញ្ចឹងអប៉ោវាមានតែអាពួកអាសោមិនចេញអញ្ចឹងនឹងអាពួកអប៉ោជើងឈួតអប៉ោជើងឈួតមានអីបាទហ្នឹងហើយបើវាលឺបើថាហ្នឹងប្រវត្តិតិចនេះក៏តោះអ្នកលបាយមិនយល់ហ្នឹងហើយអញ្ចឹងថាចំណេះដឹងទាំងអស់នេះវាទៅអាធុលាយតាស្អីដូចអញ្ចឹងហ្នឹងហើយអញ្ចឹងចាក់បោក៏ចេះដែរហ្នឹងហើយក៏ប៉ុន្តែមិនប្រព្រឹត្តទេស្អីក៏ចេះដែរបៀក៏ចេះស្អីក៏ចេះកាស៊ីណូចូលទាំងអស់កាស៊ីណូចូល5ដងឈ្នះ5ដងមកចេះក្បាច់កុំថាបេងខើផ្លេយើងគូបំបាច់ក្បួនទាំងអស់ហ្នឹងហើយចាក់បានចាក់បានណាក៏ប៉ុន្តែបើសិនជាវាប្រើកាមេរ៉ាវាចង់ធ្វើស៊ីម្នាក់អានដេកណាហ្នឹងហើយអញ្ចឹងយើងត្រូវចេះក្បាច់ទាំងអស់តែកុំប្រព្រឹត្តហ្នឹងមិនទេទៅបរៀនណាក្បួនលបាយហ្នឹងទៅលេងងំលេងចោលសោកហ្នឹងហើយអាលាយឥឡូវហ្នឹងអត់បានទេណាអញ្ចឹងអាតេកតោងជាមួយនឹងអាប៉ោងនេះបើយើងក្រាប់ស្នូបានគឺដូរមេហើយបើយើងក្រាប់មកតើវាមានមេ3មេ5យើងក្រាប់បានចាក់បានទៀតអានោះរើសាកតេលបណ្ដោយអានមិនខុសពី network ទេ network គឺចាំ network ពេលដែលអត់បានលុយគឺຕົកដល់ទៅពេលបានលុយវាបានលុយច្រើនវាលុប account ចោលហើយវាចង់លុបសមាជិកវាចង់លុបមេបណ្ដាញវាចង់លុបអាណាក៏វាលុបបានដែរមានស្អីទេបើសិនជានៅក្រៅប្រទេសវាមានដូចជាថៃវាមានថៃ direct selling association មានសមាគម network សម្រាប់ការពីអ្នកធុរកិច្ចបើសិនជាមានការលុបអាហិរញ្ញអ្នកធុរកិច្ចអាចប្តឹងទៅសមាគមក្រុមហ៊ុនហ្នឹងវាត្រូវជួយការតការជប់ពួកឡើយហ្នឹងមិនអញ្ចឹងទៅសងជំងឺចិត្តទៅតាមការចុះចារហ៎ហ្នឹងហើយហ្នឹងហើយម៉ាឡេស៊ីក៏មានអីក៏មានតែខ្មែរយើងហ្នឹងហើយឲ្យគំនិតទៅឯដំលេងភាពគាត់បកកើតហីហ្នឹងណាចាំអា system អាយកផលិតផលមកឡប់ឡែហើយនឹងអាដាក់លុយយកការប្រាក់វាថាវាចាយ 70% អីចឹងកុំជឿវាវាបោកទេវាចាយអស់តែຕົងចន្លោះ5ទៅ15ឬក៏យ៉ាងច្រើនបំផុតអស់ហើយ 25% ហ្នឹងវាជឿស្អីវាព្រោះហ្នឹងវាចិត្តថាប្រព័ន្ធល្អមើលតែមិនល្អស៊ីវាថាអូវាបង្ហាញមកសិនគម្រោងរាប់ម៉ឺនទៅធ្វើទៅបានបើមនុស្សម្នាក់ៗមិនយល់ system មក